លោកសែនបូរ៉ាស្ថាបនិក TNM ទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាបានជំនួបពិសេសជាមួយលោកតើយូសុសប្រធានគ្រប់គ្រងទូតទៅក្រុមហ៊ុន Today Internet ព្រឹកថ្ងៃទី31ខែឧសភាឆ្នាំ2024នៅឯការិយាល័យរបស់ក្រុមហ៊ុន Today Internet ទទួលដោយរីករាយពីលោកតើយូសុសបានអនុញ្ញាតឲ្យលោកសែនបូរ៉ាស្ថាបនិក TNM ទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជាចូលជួបសម្ដែងការគួរសមនិងពិភាក្សាអំពីវឌ្ឍនភាពនៃអង្គភាពព័ត៌មាននិងអង្គភាពអ៊ីនធឺណិតជាពិសេសភាពជាដៃគូដ៏យូរអង្វែងរវាងអង្គភាព TNM និងក្រុមហ៊ុន Today Internet រហូតដល់បច្ចុប្បន្ននេះក្នុងកិច្ចសន្ទនានេះដែរលោកសែនបូរ៉ាក៏បានលើកឡើងថាក្រុមហ៊ុន Today Internet ពិតជាបានធ្វើឲ្យអង្គភាពព័ត៌មាន TNM ទទួលយកបាននូវសេវាដ៏ល្អឥតខ្ចោះទាំងកម្រិតល្បឿននិងក្រុមទទួលបន្ទប់សេវារហ័សទៅលើបច្ចេកទេសដើម្បីបម្រើអតិថិជនដែលបានប្រើប្រាស់សេវាក្រុមហ៊ុនសេវា Today Internet គ្មាន2ក្នុងព្រះរាជាណាចក្រកម្ពុជាជាងនេះទៅទៀតលោកសែនបូរ៉ាអគ្គនាយកទូតអនឡាញ TNM ក៏បានលើកឡើងនៅគំនិតថ្មីៗដើម្បីធ្វើយ៉ាងណាទីណាមាន Today Internet ទីនោះមានព័ត៌មាន TNM ដោយពាក្យគេថា TNM ព័ត៌មានពិតគ្រប់ទីកន្លែងជាមួយគ្នានេះដែរលោកតើយូសុសតំណាងឲ្យក្រុមហ៊ុន Today Internet និងជាប្រធានគ្រប់គ្រងទូតរបស់ក្រុមហ៊ុនសូមថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះពេលវេលារបស់លោកអគ្គនាយកសែនបូរ៉ាដែលបានមកដល់ការិយាល័យផ្ទាល់ហើយក៏បានយោបល់ល្អៗដើម្បីជាដៃគូដ៏យូរអង្វែងក្នុងគោលបំណងតែមួយហើយនាពេលខាងមុខនេះក្រុមហ៊ុន Today Internet នឹងធ្វើពិធីសម្រាប់ការងារទីផ្សារជុំគ្នាដើម្បីបង្កើតនៅទីផ្សារឲ្យបានទូលំទូលាយបន្ថែមអតិថិជនឲ្យបានប្រើប្រាស់ច្រើនឈានមុខគេនៅកម្ពុជាលោកតើយូសុសបានបន្តទៀតថាខ្ញុំពិតជារំភើបនៅយោបល់ល្អៗខាងលើនេះណាស់ហើយខ្ញុំនឹងឲ្យធីមការងាររៀបចំថែមទាំងស្វាគមន៍ជានិច្ចចំពោះអ្នកសារព័ត៌មានឬចាងវាងចាប់អារម្មណ៍មកប្រើសេវា Today Internet ដែលបានឈានមុខគេគួរឲ្យកត់សម្គាល់ព្រោះថាអង្គភាពព័ត៌មាននីមួយៗតែងតែតម្រូវការចាំបាច់នៃសេវាលឿនកម្រិតស្តង់ដារទាំងអាប់ឡូតនិងដោនឡូតបើបងប្អូនឬអតិថិជនណាចាប់អារម្មណ៍សូមទំនាក់ទំនងមកក្រុមហ៊ុនផ្ទាល់នៅបឹងកក់ឬក៏អាចទំនាក់ទំនងទូទួលអនឡាញ TNM ដែលមានលោកអគ្គនាយកសែនបូរ៉ាលេខទូរស័ព្ទ012 6969 79 Today ISP get connected